បាទសូមគ្រប់ជំរាបសួរបាទពុកម៉ែបងប្អូនដែលនិយមនឹងតាមដានស្ដាប់បាទចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបាទទើបបង្ហាញមុខថ្មីថ្មីស្ងាត់ស្ងាត់បាទខុនវដ្ឋាដឹកដៃមិត្តស្រីបាទភ្ជាប់ពាក្យបាទជឿជាក់ថាប្រិយមិត្តបាទជាច្រើនបានស្គាល់អំពីតារាចម្រៀងប្រុសបាទលោកខុនវដ្ឋាដែលជាបាទអតីតបាទបេក្ខជន The Voice Cambodia រដូវកាលទី1ព្រមទាំងទទួលបានការគាំទ្រយ៉ាងខ្លាំងថែមទៀតផងនេះពេលកន្លងមកបាទជាមួយទៅនឹងបទចម្រៀងជាច្រើនរបស់លោកយ៉ាងណាមិញថ្មីថ្មីកន្លងទៅនេះតារាប្រុសរូបនេះបានធ្វើឲ្យបាទអ្នកគាំទ្រចាប់អារម្មណ៍ជាខ្លាំងដោយខុនវដ្ឋាបានបង្ហោះរូបភាពដ៏ផ្អែមល្ហែមជាមួយទៅនឹងមិត្តស្រីដ៏ស្រស់ស្អាតធ្វើឲ្យមហាជនបានអ្នកគាំទ្ររូបលោកមើលហើយអៀនជំនួសបាទខណៈដែលតារាប្រុសរូបនេះកន្លងទៅមិនដែលធ្លាប់បង្ហោះរូបភាពឬក៏វីដេអូស្វីតបែបនេះនឹងមិនដែលឃើញបង្ហាញមុខស្រីនោះឡើយក្នុងនោះផងដែរគេសង្កេតឃើញថាទើបតែបង្ហាញមុខមិត្តស្រីបញ្ចេញភាពផ្អែមល្ហែមមិនទាន់បានប៉ុន្មានផងស្រាប់តែកាលបាទពីថ្មីថ្មីនេះខុនវដ្ឋាបានសម្រេចចិត្តដឹកដៃបាទមិត្តស្រីចូលរោងភ្ជាប់ពាក្យបាទបញ្ជាក់នៅភាពច្បាស់លាស់ស្ងាត់ស្ងាត់តែម្ដងដោយមើលទៅកម្មវិធីធ្វើឡើងបែបសាមញ្ញសាមញ្ញដោយមានការចូលរួមអំពីចាស់ទុំទាំងសងខាងនិងបងប្អូនប៉ុណ្ណោះបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា